មនុស្សដែលមានផ្នែកកំណត់ប្រកាន់ភាពល្អឥតខ្ចោះជាទូទៅគាត់ស្វែងរកឲ្យតល់តែឃើញរាល់ចំណុចមិនល្អនៅក្នុងរឿងរ៉ាវដែលល្អល្អឬក៏យើងនិយាយថាពួកគាត់តែងតែរកបញ្ហានៅក្នុងឱកាសទៅពេលបុគ្គលដែលមានផ្នែកកំណត់លក្ខណៈជាគេហៅ excellence mindset ឬក៏ growth mindset បាទជាទូទៅគាត់អាចស្វែងរកឃើញនៅចំណុចល្អនៅក្នុងពេលមានបញ្ហាបើសិនជាបងប្អូនយើងធ្លាប់ស្វែងយល់ពីសំណួរដែលពួកខ្ញុំដាក់ឲ្យបងប្អូនយើងចូលរួមជួយផ្ដល់ជា feedback ឬក៏នៅក្នុងអាជីវកម្មរបស់យើងឬក៏ផ្នែកសុខភាពរបស់យើងឬក៏ទំនាក់ទំនងក្រុមគ្រួសារមានសំណួរ3 What has been great about your loving relationship ពេលសំណួរទី2នៅពេលយើងនិយាយពីចំណុចដែលល្អល្អជុំវិញសេចក្តីសុខជុំវិញទំនាក់ទំនងនៅក្នុងក្រុមគ្រួសារសំណួរទី2 What could be done to make our loving relationship become better ពេលយើងឆ្លើយសំណួរទី2តើយើងធ្វើអីខ្លះបន្ថែមទៀតដើម្បីឲ្យសុភមង្គលក្រុមគ្រួសារកាន់តែប្រសើរសំណួរទី3 What else could be done to make our loving relationship become better ចឹងសំណួរ3នឹងសំខាន់